ហាហាស៊ឺម៉ាអ៊ីអាខ្ញុំនេះខ្លាំងណាស់វាយនគរណាបាននគរនឹងពិសេសវាយបានទីក្រុងហើយខ្ញុំដណ្ដើមបានប្រពន្ធស្ដេចត្រាញ់នឹងមកទៀត ស្រីស្អាតពេញបន្ទប់ គ្មានអ្នកណាខ្លាំងដូចខ្ញុំទេវើយ លោកម្ចាស់ពិតជាខ្លាំងមែនវាយស្រុកគេប្រើពេលរាប់ខែប៉ុន្តែវាយលើក្រែប្រើពេលមិនបានមួយនាទីផង អាចចង្រៃឯងថាម៉េចហឹម ខ្ញុំគ្រាន់តែនិយាយការពិតលោកម្ចាស់អួតថាបានប្រពន្ធគេ តែលោកម្ចាស់អត់ដឹងទេថាយប់ឡើងលោកម្ចាស់បាញ់ចេញវិតវិតលឿនជាងព្រួញរបស់លីពូទៅទៀត បានមកមិនទាន់ថ្នាក់ថ្នមអីផងទុកឲ្យដេកគាំងអារម្មណ៍ក្តៅក្រហាយ ព្រោះតែលោកម្ចាស់ខ្វះគឺ លោកម្ចាស់ខ្សោយកាមគុណទី5ផ្នែកផោតថាពៈ កាមគុណទី5ផ្នែកផោថាពៈ នាងដេកអោបលោកម្ចាស់មែនតែក្នុងចិត្តនាងកំពុងសោយចំអកថា លោកម្ចាស់ជា ស្ដេចនាគរាជដែលមិនមានឆ្អឹងបងបងកូនប្រុសកុំអួតរឿងរកលុយបានច្រើនរឿងខ្លាំងជាមួយគេញ៉ែស្រីបានច្រើន ខ្លាំងដូចលោកម្ចាស់ខ្ញុំ ច្បាំងកន្លែងណាក៏ឈ្នះតែ បើកម្លាំងលើក្រែវិញរសជាតិប៉ុនមីកន្លះកញ្ចប់ឆាប់ចេញឆាប់ទុននោះដូចហូបមីឆុងកន្លះកញ្ចប់អត់ឆ្អែតទេជំរះភាពអាម៉ាស់នេះចោលដោយយកក្បួនហ្វឹកហាត់សាច់ដុំបំពង់អាងត្រគាកនេះទៅវឹកហាត់ទៅ ហើយកុំសួរខ្ញុំស៊ឺម៉ាអ៊ីទៀតអីខ្ញុំមានប្រពន្ធក្មេងខ្ចីអ្នកណាក៏ដឹងក្បួនរូបមន្តមានទាំងវីដេអូនិងសៀវភៅដែលអាចឲ្យបងបញ្ជាទប់ទឹកកាមបានយូរតាមសេចក្តីត្រូវការអញ្ចឹងកុំអួតដូចលោកម្ចាស់ខ្ញុំកុំឲ្យស្រីស្រីមើលងាយ កុំឲ្យស្រីស្រីមើលងាយហឹម ឆាតចូល Telegram ឬ Inbox ឥឡូវនេះដើម្បីកសាងភាពជាអធិរាជឡើងវិញ យូរហើយមិនប្រាប់អា